អើឡើយបុកគាត់ឯងបុកគាត់ដល់ស្អាតតែខ្ញុំញ៉ាំពោតស្ងោរច្រើនពេកបានតងោលបាទអញ្ចឹងចាំតាមណានរបស់គ្នាក្រីរុំហើយបន្តមកទៅច្បងថានឹងត្រូវទៅណាខ្លះអញ្ចឹងតាមចាំតាមរបស់គ្នាអូខេឥឡូវមកដល់ក្រីរុំហើយហើយកុំបិទហ្មងច្បក់វិញមកលេងនៅច្បក់វិញពីគិរីរំពីគិរីរំមកច្បក់លេងនៅច្បក់វិញអញ្ចឹងឥឡូវអញ្ចឹងឥឡូវចាំគ្នាសិនទីទៀតមកហើយឥឡូវចាំមកម៉េចមកចាំមកជួបគ្នានៅកន្លែងហ្នឹងហ្មងព្រោះឯងដើរទៅឆ្ងាយដែរប្រហែលជា2គីឡូដើរកាត់នឹងរហូតហ្មង22គីឡូអញ្ចឹងចាំទៅដល់ហ្នឹងចាំខ្ញុំថតវីដេអូផ្សេងទៀតនៅកន្លែងហ្នឹងអូខេឥឡូវយើងមកដល់ជ្រក់ផ្លូវ 8G2 ចាំតែអញ្ចឹងរបស់គាត់គួរអញ្ចឹងមែនតើផ្លូវឡើងគឺញ៉ៅហ្នឹងគឺអញ្ចឹងផ្លូវច្បក់អ្នកនេះដែលធ្លាប់មកច្បក់ដឹងស្រាប់ហើយផ្លូវម្បាក់មែនតើគឺអចង់និយាយថាឡើងមកសិតតែថ្មហ្មងដើរមកឡើងបិចញើខ្លះមានអ្នកខ្លះកដាលទៅមួយខាងណាមកក្រោយនេះសាក់ពួកហត់ផឹកទឹកគ្រប់គ្នាមាន fan មាន idol មួយយកប្រយ៉ាមកតាមទៀតយេរត់បាននេះមិត្តភក្តិមានតែមួយហ្នឹងឯងហ្នឹងឯង
ឥឡូវចាំមើលទៅជក់គ្នាណាហ្នឹងហ្មងក៏បានដែរអើចាំមើលឡៃណាស្អាតស្អាតឥឡូវខ្ញុំព្រោះឥឡូវពុកណាឈប់សម្ញតិព្រោះហត់ពេកអញ្ចឹងតិចទៀតហត់ទៅដើរទៅមុខទៀតអញ្ចឹងចាំជក់គ្នានៅមុខទៀតណាយ៉ាមើលឥឡូវមកដល់ហើយនេះនេះដល់នេះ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 ឥឡូវមកដល់កន្លែងជក់ទី2នេះដល់មកដល់មកទឹកជក់ទី2អញ្ចឹងឥឡូវមកដល់ហើយខ្ញុំមកលេងទឹកកន្លែងហ្នឹងហើយអត់ឡើងទៅដល់ទី3ទេនេះផ្លូវចូលផងឥឡូវដល់ហ្នឹងគឺលឺសំឡេងទឹកធ្លាក់ឡើងគួរចាប់អារម្មណ៍ចង់លេងហ៎បាទនេះគាត់គឺជាអ្នកជំនាញខាងhello hello yeah អូហត់មែនទេហត់មែនទេនិយាយទៅអនុសាវរីយ៍មកគ្នាសុបាយលឹកចនាញហត់ទាំងសុបាយណាស់ឥឡូវចាំជិះចាំដោះចាំថតបន្តទៀតរំនីថា yeah អានេះផ្លូវចុះតំណក់ទី2ប្រហែលអាចទៅចុះឡើងនេះមកនេះមើលមក yeah គឺ adventure មែនទេណាស់ហើយបួអូណាស់លឺអ្នកនរគ្នាផាយចិត្តលឺសំឡេងទឹកក្នុងហ្នឹងហើយចាំដល់អញ្ចឹងបើនៅសុខឯងតាគឺអូចង់លេងបាត់ទោះមកយីទៅមកពីក្រុមហ្នឹងអឺចៃចៃថាលេងប៉ុន្តែមិនដឹងឡើងហត់ហើយលឺសំឡេងទឹកបែបហ្នឹងចង់លេងយេគេទៅប្រហែលឆ្នាំមុនមកមកដល់ដែរមកប៉ុន្តែគឺទៅថ្មីពូជាងហ្នឹងហើយហត់ជាងហ្នឹងប៉ុន្តែអឺក៏តាមមកនេះទេមិនដឹងថានេះវាស្អាតជាងអាតនាទី3ទេយ៉ាមកនេះយ៉ាងសុខនេះយ៉ាង Go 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 Woo យ៉ាអូមកពេញតាក់ទៅមកពេញតាក់ឃើញតាក់ពីWe'll be right back.
Yeah, ឥឡូវទៅវិញហើយបើយើងពងដាទៅវិញឡើងចុកជើងតែម្ដងហើយកាឡើងសើហ្មងកាឡើងសើហ្មងសើពេញដាទាំងសើទៅក្រោមវិញព្រោះនៅក្រោមឲ្យមានទឹកទឹកអញ្ចឹងយើងទៅដោអាយនៅក្រោមវិញអញ្ចឹងដាទៅទាំងសើចាំទៅដោក្រោមចាំដោអាយហើយឡើងឡានទៅផ្ទះវិញហ្មងអូខេទៅអូនេះអូកំឡុងមហាមន្តមែនទេដើម្បីស្រីដើម្បីស្រីអូធុនណាស់លូនោះលោកលោកអត់សក់ទេតែដើម្បីស្រីអូយធុនណាស់ដើម្បីដើម្បីលោកនេះមានសក់ប្រោលោកនេះសក់ប្រោអើបកគាត់ទេបកគាត់ទេដល់សាតែខ្ញុំញ៉ាំពោតស្កោឆានពេកបានតងោលបាទឡើយមែនទេLove it, then.